លិចអស់ហើយទឹកហូរហៀរកន្លែងណាក៏សុទ្ធតែទឹកដែរមកលេងផ្ទះឯនេះលិចខ្ទេចនោះច្បាំងលិចពាក់កណ្ដាលមើលសុទ្ធតែទឹកនោះទៅមើលស្ពានអ្នកលឿងស្ពានអ្នកលឿងស្ពានខ្សែបាក់សាតែមើលពីនេះទៅគឺសុទ្ធតែទឹកទាំងអស់ពោពេញទៅដោយទឹកទឹកចំនួនលិចអស់ហើយដំណាំអីដាំអីលិចខ្សេចនេះភូមិហើយនេះផ្ទះគេដែលលិចទឹកហើយនេះនៅសល់ដីមួយបន្តិចប្រហែលសិតទឹកជុំវិញមើលពីទៅគឺពោពេញទៅដោយទឹកនៅខេត្តព្រៃវែងស្រុកពីមស្រុកពីមពីមរឃុំលេខប្រាសាទភូមិប្រាសាទលេខខាងលិចឡើយមានទឹកចំនួនលិចតែវាមិនទាន់លក្ខណៈធនធ្ងន់ណាទេប៉ុន្តែបើចង់ទៅផ្សារឬក៏ចង់ទៅណាគឺត្រូវជីទូកព្រោះទឹកជ្រៅមិនលិចតិចតិចទេគឺលិចខ្លាំងគួរសមដែរភូមិឯដំណាំតូចតាចអីគឺលិចងប់អស់ឆ្នាំនេះទឹកឡើងធំផនគេមើលដីខ្ញុំដាំដំណាំអស់ហើយឥឡូវលិចអស់ហើយស្វាយអីលិចខ្ទេចនេះគឺស្ពានខ្សែបាសាអ្នកលឿងដែលបងប្អូនបានឃើញតែនេះខ្ញុំថតពីចម្ងាយទៅកាលពីឆ្នាំ2015មកប្រៀបធៀបឥឡូវ2015ទឹកតូចជាងនឹងតែដល់ពេល2018គឺទឹកធំទឹកធំគឺលិចអស់ចឹងចង់ទៅណាមកណាត្រូវជីទូកតែជីទូកនេះបើសិនជាចង់មកទេពេលល្ងាចចេះកុំខាងនេះគឺវាលហលហេវខ្លាំងពេកវាអាចមានរលកធំធំបណ្ដាលឲ្យយើងជីទូកអាចមានគ្រោះថ្នាក់
ចឹងបើសិនជាយើងចង់មកលេងឬចង់អីយើងអាចមកពេលព្រឹកវាអត់ធ្វើមានខ្យល់តែពេលនេះវាធ្លាក់ខ្យល់ធ្លាក់ភ្លៀងហើយមេឃទំតែរាំងបាញ់មិនដែរវាភ្លៀងខ្លាំងពេកទឹកវាលិចលិចពេកហើយនៅកន្លែងណាក៏លិចកន្លែងណាក៏លិចមកដល់ស្រុកខ្ញុំលិចទៀតនៅលើផ្ទះកញ្ញោនញោនណាគួយថតមើលទេសភាពទឹកលិចផ្ទះនេះទឹកលិចហើយបងប្អូនកន្លែងផ្ទះលិចហ្នឹងមិនមែនរាក់ទេទឹកស្រឹមឆ្កេះគួសមដែរតែដោយសារនៅស្រុកនេះគឺធ្វើផ្ទះខ្ពស់ខ្ពស់អញ្ចឹងទៅវាមិនសូវថាលិចជ្រៅប្រហែលដែរ